ទ្រទេសិកជនយកបន្តទៅមើលនៅតាមមូលដ្ឋានដែលឃើញថាបងប្អូនប្រជាពលរដ្ឋទាំងអស់គឺបានមើលឃើញអំពីការយកចិត្តទុកដាក់របស់អាជ្ញាធរនៅក្នុងមូលដ្ឋានដែលបំបានបម្រើនៅសេវាសាធារណៈជូនទៅដល់ពួកគាត់ ជាក់ស្ដែងប្រជាពលរដ្ឋនៅខាងខេត្តកំពង់ឆ្នាំងបានសម្ដែងនៅការពេញចិត្តចំពោះការដឹកនាំរបស់ក្រុមប្រឹក្សាមូលដ្ឋាន កូតាគណៈបកប្រជាជនកម្ពុជាដែលក្នុងរយៈពេល5ឆ្នាំកន្លងមកនេះគឺបាននឹងកំពុងតែអភិវឌ្ឍនៅមូលដ្ឋានហើយពួកគាត់ក៏ចង់ឲ្យបន្តដឹកនាំបន្តទៀតផងដែរប្រជាពលរដ្ឋនៅឃុំដាស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបានលើកឡើងថាការដឹកនាំរបស់ក្រុមប្រឹក្សាឃុំនេះគឺមានការអភិវឌ្ឍក្នុងមូលដ្ឋានជាពិសេសបន្លាយទឹកស្រោចស្រពស្រែប្រាំងទំនប់ផ្លូវខ្វាត់ខ្វែងបង្កើតឲ្យមានផ្សារនៅក្នុងសហគមន៍ យកចិត្តទុកដាក់លើសុខុមាលភាពរបស់ប្រជាពលរដ្ឋនិងមានសន្តិសុខសណ្ដាប់ធ្នាប់ល្អធ្វើឲ្យជីវភាពប្រជាពលរដ្ឋនៅមូលដ្ឋានមានការរីកចម្រើនគួរឲ្យកត់សម្គាល់ប្រជាពលរដ្ឋបានបញ្ជាក់ថាក្នុងអាណត្តិមុនក្រុមប្រឹក្សាឃុំដានៃគណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យកកើតឡើងនៅសមិទ្ធផលនានាជាច្រើនដូចជាផ្លូវជាតិលេខ50C ក្រាលកៅស៊ូ DBST ប្រវែង7គីឡូម៉ែត្រផ្លូវ គ្រោះក្រហមធម្មជាតិ3ខ្សែប្រវែងជាង10គីឡូម៉ែត្រដោយប្រើប្រាស់នៅមូលនិធិឃុំជីកស្រះសម្រាប់សហគមន៍ប្រើប្រាស់ចំនួន2ធំធំជីកស្ដារបលាយមេដើម្បីនាំទឹកពីទន្លេសម្រាប់ស្រោចស្រពនៅស្រូវប្រាំងប្រវែងជិត3គីឡូម៉ែត្រនិងមាននៅការកសាងលូស្ដារបឹងជួសជុលទំនប់ជាច្រើនទៀតក្រៅពីនេះ ការងារអភិវឌ្ឍនៅក្រមរក្សាឃុំដាបានយកចិត្តទុកដាក់លើបញ្ហាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងមូលដ្ឋានដោយមិនឲ្យមាននៅបញ្ហាលបែងស៊ីសងគ្រឿងញៀននិងចោរកម្មនោះឡើយដែលធ្វើឲ្យប្រជាពលរដ្ឋរស់នៅដោយភាពសុខសាន្តនិងពេញចិត្ត tiếp xa ban bằng cách tiếp xa phụ nhom lúc đầu này cứ ban sửa cảm muốn cứ lu tạm chạm cái nó là bông tại lỡ miền tiếp xa trầm trừ ai phụ nhom chia lùm nâng là bông luôn chia bộ đoạn nơi tin thì ngồi phòng này dạ hơi sống không tham nát cây phụ quan ông ban chọn vừa ban ô tới một tiền cả cái lo mà nát này từ thà mới không quạt chẳng phải nè quạt chui áp vào thứ lại lại tắt hỏi nâng cứ អាចប្រកបតន្ត្រីទៅជាប្រកបនេះខ្វះខាតផ្លូវទឹកនិងប្រើប្រាស់អាចប្រកបអាជីវកម្មរបស់គាត់ទេណាទីមួយទី2ទៀតដូចជាទីផ្សារទីអីដល់ក្នុងអានេះអាសន្តិសុខអីក៏ស្ដាប់ធ្នាប់ក៏គាត់ចាប់ចែងទៀតចំណងណាប្រហែលមានអាចារកម្មអីមកតាក់ទោមកកន្លែងឃុំដែរអានោះមេឃុំ5ឆ្នាំនេះគាត់បានដឹកនាំប្រជាជនជាពលរដ្ឋហ្នឹងក៏មកជំងឺកូវីដ គាត់បានដឹកនាំប្រជាជនឲ្យទៅចាក់វ៉ាក់សាំងគ្រប់គ្រប់គ្នាហើយខ្ញុំសង្ឃឹមថាគាត់នឹងដឹកនាំល្អទៅមុខទៀតក្នុងអាណត្តិកន្លងមករយៈពេល5ឆ្នាំហ្នឹងមេភូមិមេឃុំជួយការពារជួយជាពលរដ្ឋបានល្អដូចជាត្រាកូលធានសម្បត្តិអភិវឌ្ឍន៍សម្បត្តិមរណៈហើយដូចជាបលាយដូចជាសាងសង់ស្តង់សាប៊ូសម្អាតឲ្យប្រជាជនជួយដោះស្រាយជីវភាពគ្រួសារនិង ជួយដូចជាផ្សារឲ្យប្រជាពលរដ្ឋនៅជិតភូមិរស់ស៊ីបានស្រួលក្នុងដោះស្រាយជីវភាពគ្រួសារបាទគុំជួយការជីកបន្លាយនិងការជីកស្រះជីកអីហ្នឹងគឺមិនឃុំគឺយកចិត្តទុកដាក់ណាស់នៅក្នុងកូវីដវិញទៅស្មើណាស់ដែរគឺមិនឃុំយកចិត្តទុកដាក់ដែរមិនខាច់នឿយហត់ឬយុបអីគេជួយជំរុញហើយទីផ្សារនេះចឹងដែរមានរបៀបបបច្រើនអត់មានអីគ្រោះថ្នាក់អីទេចរាចរណ៍គេរៀបចំល្អ តេតតងនឹងជំងឺកូវីដ-19ក្រុមប្រឹក្សាឃុំដាបានណែនាំប្រជាពលរដ្ឋឲ្យទៅចាក់វ៉ាក់សាំងឲ្យបានមួយរយភាគរយហើយបានឲ្យប្រជាពលរដ្ឋគោរពតាមវិធានការការពារបានល្អនាំឲ្យមិនមានប្រជាពលរដ្ឋណាម្នាក់បានបាត់បង់ជីវិតដោយសារជំងឺនេះនោះឡើយចំណែកក្រុមប្រឹក្សាឃុំដាវិញបានលើកឡើងថាបើទោះបីរយៈពេល5ឆ្នាំកន្លងមកទទួលបានលទ្ធផលជាទីពេញចិត្តរបស់ប្រជាជនក្តីប៉ុន្តែក្រុមប្រឹក្សាឃុំនេះ គឺនៅតែមានមហិច្ឆតាចង់ប្រែក្លាយជីវភាពប្រជាពលរដ្ឋនៅក្នុងឃុំឲ្យរឹតតែល្អប្រសើរជាងបច្ចុប្បន្នក្រុមសាគមខ្ញុំយកចិត្តទុកដាក់ទៅលើកិច្ចការបម្រើប្រជាពលរដ្ឋក្រោមថ្នាក់ជាតិគឺតាំងពីអត្រានគរឋានទាំងការស្លាប់នេះទី1ទី2ទៀត
không như ban dốc chất tục đạn từ lưu cách ca không không nên sắp tập hiệp tiếng phẩm buôn chùm nói ở lời nắng sớt mà nơi phẩm bơ chùm nói vinh nì không chùm ba từ tuôn ban chơi chùm nè từ lưu không không nên sắp hiệp cứ lấy mùi rồi chứ nằm nì chỉ bánh hà tí phì bánh hà tí bay không chùm ban phơ cách ca áp bí vọt miên bà lai miên tần lúc miên phơ hốt đó phơ gà xú miền bờ vây mà nói khung chấm nôn của bờ cờ lô mai hỏi con nô của miền tây anh đã khung từ khung từ lòng sai tiết vừa ao bị hiệu bờ rót sập bay đi đi nơi con anh đặt này hỏi con nô tiết bị xe bom khót từ lưu cái càng nghe sản xuất nạp nó cứ ắt miền bánh hà ấy cả miền tây nơi con khung nhom bản sắc na chấm mưa là ba po nông cam vị thi cơ nội bài được báo cả nạp bạc Prachichon Campuchia khom đá đâm bay ạ phì vật khom nông anh ti pram tới co sang láng đòi cho lơ mùi lật than bật chết đai ngày cả đi chấm ran được báo sông công chiết prom tiếng cả chay top chấm phu sông nông po thông thay được báo Prachiporat nơi nông cam bản tỏ ạ phì vật khom nâng lực tuổi cầm Prachiporat nơi nông mùi lật than ở căn tại là ở prasan láng ất chộp chở